ជ្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់តឡាស្មីលក់ទូរស័ព្ទដៃផ្សាររលុះបាទថ្ងៃនេះគឺខ្ញុំមានវីដេអូថ្មីមួយទៀតហើយបងប្អូនថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូននឹងការបកបាទគឺ Vivo បាទគឺ V23e និង V23e Pro បាទដែលជាបាទគឺទូរស័ព្ទ model ថ្មីរបស់ក្រុមហ៊ុន Vivo បាទតោះឥឡូវក្មេងខាត់ពីយូរខ្ញុំនឹងបង្ហាញបងប្អូននឹងការបកតគ្នាតើបាទ Vivo បាទ V23e និង Vivo V23e Pro បាទតើមានលក្ខណៈពិសេសនិងមានលក្ខណៈខុសគ្នាដូចម្ដេចខ្លះបាទតោះឥឡូវមិនខាត់ពីយូរយើងទៅតាមដានទស្សនាការអានបតរបស់ខ្ញុំទាំងអស់គ្នា Let's go បាទនេះជាប្រអប់បាទគឺ Vivo V20e និង Vivo V20e Pro បាទនេះជាបាទគឺប្រអប់ Vivo V20e Pro បាទគឺយើងមើលលើប្រអប់របស់ Vivo V20e និង Vivo V20e Pro បាទគឺយើងមើលទៅគឺសឹងតែมันមានភាពខុសគ្នាទេបងប្អូនគឺសឹងតែដូចគ្នាទាំងស្រុងបងប្អូននេះគឺយើងមើលទៅគឺដូចគ្នាបេះដាក់តែម្ដងបងប្អូនតែអ្វីដែលវាខុសគ្នាបាទគឺនៅមុខប្រអប់នេះបងប្អូនឃើញទេបាទគឺអានេះគឺ Vivo V20e បាទគឺវាមានបញ្ជាក់ថាគឺមាន RAM 8GB ហើយនឹងមានអង្គផ្ទុកបាទគឺ 128GB បាទហើយចំពោះ Vivo V20e Pro ដែរបាទគឺមានបាទគឺ RAM 8GB និង ROM 256GB បាទគឺវាខុសគ្នាត្រង់តែ ROM តែប៉ុណ្ណោះបាទចំពោះប្រអប់អីគឺដូចគ្នាទាំងនេះបាទតឥឡូវយើងធ្វើការបកទៅគ្នាតើក្នុងប្រអប់វាមានអ្វីដែលខុសគ្នាបាទឥឡូវយើងផ្ដើមអានបក Vivo V20e Pro បាទនេះជាយើងបើកមើលសិនបាទនេះជាប្រអប់បាទគឺទូរស័ព្ទ Vivo V20e Pro បាទនេះគឺជាទូរស័ព្ទបាទឥឡូវខ្ញុំចាប់ដើមអានបកតើមានអ្វីខុសគ្នាស្រាប់នេះគឺជាទូរស័ព្ទបាទហើយយើងមើលក្នុងប្រអប់ Vivo V20e Pro មកបងប្អូនបាទយើងមើលអានេះមួយមកហើយមានបាទគឺមានក្រដាសណែនាំមានស្រោមជឿមួយបងប្អូនហើយបាទនៅក្នុងប្រអប់នេះដែរបាទគឺមានភ្ជាប់ជាមួយនឹងបាទគឺខ្សែសាកបាទខ្សែសាកប្រភេទគឺ USB Type C បងប្អូនបាទនេះគឺយើងមើលរួននេះដឹងបងប្អូនគឺប្រភេទUSB Type C ហើយបាទគឺវាមានបញ្ចូលចាក់ SIM មួយបងប្អូនមានបញ្ចូលចាក់ SIM មួយបាទហើយគឺមានរន្ធតបាទគឺរន្ធតកាសរបស់បងប្អូនដោយសារតែ Vivo V23e នេះបាទ 3e និង 3e Pro គឺអត់មានរន្ធកាស 3.5 មីលីម៉ែត្រទេបងប្អូនគឺវាមានខ្សែគេតទេបងប្អូនតោះបន្តិចខ្ញុំនឹងបង្ហាញរូបរាងបាទនេះគឺមានកាសមកមួយគឺមានកាសមកភ្ជាប់សាច់បងប្អូនគឺ Vivo V20e និង Vivo V20 Pro បាទគឺមានដុំសាកមួយបាទដែលមានកម្លាំងផ្ទុករហូតដល់44 វ៉ាត់បាទគឺមានន័យថាវាធំមែនទេបងប្អូនបាទតោះឥឡូវយើងឆែកមើលយើងដាក់បញ្ចូលទៅវិញដើម្បីឲ្យច្រឡំគ្នាបងប្អូនយើងដាក់ចូលទៅវិញហើយគឺខ្ញុំចាប់ដើមបើកមកលើអា Vivo V20e ធម្មតាបងប្អូនបាទឥឡូវយើងបើកមើលសិនតើមានអ្វីខុសគ្នាយើងដាក់ខាងនេះម្លាយកុំឲ្យវាច្រឡំគ្រឿងគ្រិចគ្នាបងប្អូនបាទតោះហើយគឺខ្ញុំដកទូរស័ព្ទទីសិនទូរស័ព្ទខ្ញុំទុកម្លាយយើងមើលក្នុងប្រអប់សិនបងប្អូនឥឡូវយើងមើលតើមានខុសគ្នាទេបងប្អូនគឺមានក្រដាសគឺមានស្រោមជឿគឺដូចគ្នាទាំងស្រុងបាទក្នុងប្រអប់និងរូបរាងគឺសរុបលទ្ធផលមកគឺដូចគ្នាទាំងស្រុងបាទហើយនេះគឺជាបាទគឺរូបរាងរបស់ Vivo បាទគឺ V20e Pro បាទតោះនេះគឺជារូបរាងរបស់ Vivo V20e Pro បាទគឺរូបរាងអ្វីឥឡូវយើងមើលខាងក្រៅសិនបងប្អូនយើងមើលផ្នែកខាងក្រៅគឺសឹងតែដូចគ្នាទាំងស្រុងបងប្អូនដោយសារតែនេះគឺខ្ញុំអត់ទាន់បានតម្លើងប្រូក្រាមទេបងប្អូនក៏ពិតទៅវាមើលទៅគឺដូចគ្នាទាំងអស់បងប្អូនគឺទាំងរូបរាងទាំងប្រូក្រាមទាំងលើទាំងក្រោមទាំងគៀនកោះចន្លោះពីនោះមានន័យថាជាមនុស្សវិញគឺណាកូនផ្លោះឬក៏មនុស្សទូតែមួយបងប្អូនខុសតែអាគ្រឿងក្នុងវាបងប្អូនឥឡូវចាំតិចទៀតខ្ញុំនឹងផ្សាយតើវាខុសអ្វីខ្លះបាទបើយើងទំហំរូបរាងទំហំថ្មអីគឺលទ្ធផលរបស់វាគឺដូចគ្នាទាំងអស់បងប្អូនតែវាខុសគ្នាត្រង់តែ RAM និង ROM នឹងតាំងតម្លៃតែប៉ុណ្ណោះបាទបងប្អូនតោះឥឡូវខ្ញុំធ្វើការបញ្ជាក់បាទគឺ Vivo V20e Pro សិនបងប្អូនបាទតោះឥឡូវយើងក៏លេខទៅផ្នែកខាងមុខនៃ Vivo V20e Pro នេះបាទគឺវាមានបាទគឺឡែនដំណក់ទឹកភ្លៀងបាទបងប្អូនគឺអានេះវាជាចំណុចដែលថាបងប្អូនភាគច្រើនគឺប្រហែលជាគិតមិនចូលចិត្តបងប្អូនថាខ្ញុំគឺបងប្អូនភាគច្រើនគឺគិតមិនចង់ឲ្យមានអំណាចដំណក់ទឹកភ្លៀងទេបងប្អូនទៅសារវា Vivo បាទ V20e Pro នេះគឺមានតម្លៃរហូតដល់បាទគឺ$359ដែរបងប្អូនបាទហើយចំពោះហើយខ្ញុំបញ្ជាក់តម្លៃពិសេសបងប្អូនគឺអា Vivo អានេះគឺ V20e Pro គឺមានតម្លៃ$359ហើយបងប្អូននេះគឺជា V20e ចម្រាបាទគឺវាមានតម្លៃត្រឹមតែបាទគឺ$329តែប៉ុណ្ណោះបងប្អូនមានន័យតែវាខុសអាពីស៊េរីនេះគឺខុសគ្នា$30បាទហើយចំណុចខុសគ្នាគឺវាខុសត្រង់តែ
Rom បងប្អូនមានណាកម្លាំង RAM គឺ RAM 8GB ហើយយើងអាចប្រើ RAM ប្រើ RAM ក្នុងម៉ាស៊ីនចំនួន 4G ដូចគ្នាហើយគឺខុសឡើងតានេះគឺអង្គផ្ទុកវាគឺ memory វា 256G គឺអានេះនឹងអា 329 នេះគឺអង្គផ្ទុកវាមានតែ 108G តែប៉ុណ្ណោះបាទតោះឥឡូវមិនខាត់ view យើងបន្តជួបសាច់រឿងយើងវិញបាទបងប្អូនតោះបាទគឺអាមិញគឺចំណុចខុសខាតគឺទូរស័ព្ទបាទគឺតម្លៃរហូតដល់$300គឺមានអាដំណាច់ដំណក់ទឹកភ្លៀងនិងមានឆកនេះដដែលបងប្អូនប៉ុន្តែបើសិនជាការ recommend របស់ខ្ញុំគឺបើសិនជា VIVO V23e ឬក៏ចំនួនកាលបងប្អូនបើសិនជាខ្ទង់តម្លៃ$300សូមបាទក្រុមហ៊ុន VIVO គូគិតចារណាទៅចំណុចដូចចំណុចដំណាច់ដល់ភ្លៀងគួរតែលុបចេញធ្វើចម្លែនទៅលុបអេក្រង់មកវិញទៅខឹមតាបងប្អូននឹងមានគំនិតដូចខ្ញុំបាទបើសិនជាយើងមានណាច់និយាយមានន័យថាខ្ទង់$300ហើយវាមានណាច់រំខានទៀតបងប្អូនបើសិនជាទូរស័ព្ទលំដាប់ត្រឹម$100ជាងវាអាចតែមានណាច់ទៅចុះបងប្អូនតែវាខ្ទង់$300ជាងហើយយើងអាចកាត់ឆកវាចេញបងប្អូនដើម្បីកាត់ដំណក់ចំភ្លៀងដើម្បីធ្វើតលេនទូរស័ព្ទមានន័យថាវានឹងអេមដើម្បីយើងកាន់តែពេញស្ដោបងប្អូនថានេះជាចំណុចដែលខ្ញុំមិនពេញចិត្តតែបងប្អូនមិនមានបញ្ហាក៏វាមិនអីដែរតាមចិត្តបងប្អូនបាទហើយចំណុចទី2បាទគឺយើងមើលនៅផ្នែកចំហៀងផ្នែកចំហៀងនេះគឺមានអាកន្លែងបិទបើកសំឡេងនិងមិនអាកន្លែងបតង់បើកបាទហើយវាមាននេះស្ដើងមែនទេបងប្អូនគឺមានកម្រាស់បាទគឺត្រឹមតែ7.36 មីលីម៉ែត្រតាមមានន័យថាវារៀងជ្រុងហើយស្ដើងបងប្អូនគឺយើងកាន់ទៅមានអារម្មណ៍ថាស្អាតបងប្អូនគឺ VIVO V23e និង V20e Pro នេះគឺស្អាតបងប្អូនបាទតោះឥឡូវយើងមើលផ្នែកខាងក្រោមនេះគឺមានរន្ធបំពងសំឡេងបងប្អូនគឺរន្ធបំពងសំឡេងហើយនឹងរៀនដោយសារប្រភេទ USB Type-C ហើយគឺគេបានលុបបំបត្តិនៅកាស 3.5 មីលីម៉ែត្រទៅហើយបាទបងប្អូនហើយផ្នែកចំហៀងនេះបាទគឺអត់មានអីទេគឺលលងឆេងគឺបងប្អូនគឺឲ្យកន្លែងចាក់ស៊ីមគឺនៅខាងលើនេះវិញបងប្អូននេះគឺជាកន្លែងចាក់ស៊ីមបាទកន្លែងស៊ីមនេះគឺនៅខាងលើគឺប្រកបតូចមែនទេបងប្អូនឃើញទេឥឡូវខ្ញុំចាក់មើលបន្តិចចូលវាចាក់ដកមើលនេះគឺកន្លែងដាក់ស៊ីមនេះបងប្អូនគឺយើងអាចដាក់ស៊ីមឆែកមើលច្បាស់សិនតាមឯងបងប្អូនត្រង់នេះឯងកន្លែងដាក់ស៊ីមវាយើងចាក់មកគឺវាចែកបងប្អូនបាទគឺអាកន្លែងចាក់ស៊ីមវាមាននៅលើទេបងប្អូនសុំទោសបងប្អូននេះគឺកន្លែងស្រូបសំឡេងស្ដាប់ទេបងប្អូននេះគឺកន្លែងស្ដាប់ទេបងប្អូននេះគឺរន្ធចាក់ស៊ីមវាគឺនៅខាងក្រោមនេះបងប្អូនគឺគេលុបអាកន្លែងមិចអាកន្លែងកាសបងប្អូនកាសអានេះចេញគឺគេយកមកដាក់អូននេះមិចបងប្អូនមិចចិត្តមិចបងប្អូនឃើញនេះឥឡូវខ្ញុំដាក់ជិះបងប្អូនមើលឃើញបងប្អូនឥឡូវវារៀងចាំងបងប្អូនបានចាំងឃើញអានេះគឺរន្ធមិចនេះគឺកន្លែងចាក់ស៊ីម slot ស៊ីមបងប្អូនគឺដាក់ស៊ីមនៅកន្លែង memory បងប្អូនស្មាតទៅនៅលើក៏ពិតគឺនៅក្រៅបងប្អូនគឺយើងដកមកបាទគឺយើងអាចដាក់បានស៊ីម2បងប្អូនយើងអាចដាក់ស៊ីម2ប៉ុន្តែយើងអាចថែមនៅ memory card ទេបងប្អូនគឺយើងអាចដាក់បានតែស៊ីម2ទេបងប្អូនបាទឃើញទេបងប្អូនយើងអាចដាក់បានតែស៊ីម2ប៉ុន្តែយើងអាចថែមនៅ memory card បានទេបងប្អូនឥឡូវយើងចូលវិញមិនឲ្យវាខាត់ពេកបងប្អូនតោះឥឡូវខ្ញុំញ៉ាត់វាចូលវិញសិនបាទយូរទៀតណាបងប្អូនបាទគឺនៅខាងក្រោមនេះគឺបាទបងប្អូនយើងអាចដាក់តែស៊ីមបាន2បងប្អូនយើងអាចថែមនៅ memory card បន្ថែមបានទេបងប្អូនតោះឥឡូវបាទយើងបញ្ជាក់បន្តទៀតបងប្អូនរូបរាងខាងក្រៅខ្ញុំបានបញ្ជាក់ហើយនេះគឺអាកាមេរ៉ាមុខនេះបាទគឺវាដំណក់ទឹកមែនតែចង់និយាយថាបងប្អូនគឺ VIVO បានបញ្ជាក់បានថាកាមេរ៉ាគឺធំបងប្អូនមានន័យថាវាអាចកាមេរ៉ាមុខនេះគឺមានទំហំរហូតដល់50 megapixel បងប្អូនគឺធំមែនទេបងប្អូនគឺសម្រាប់បងប្អូនដែលចូលចិត្ត selfie ហើយគឺមានអាកម្មវិធីជំនួយ AI គេគឺ AI ជាមួយសម្រស់ទៀតបងប្អូនដែលវាថតទៅគឺស្អាតបងប្អូនគឺអាកាមេរ៉ាមុខនេះបងប្អូនគឺមានទំហំរហូតដល់50 megapixel បងប្អូនបាទហើយបាទឥឡូវយើងនិយាយកាមេរ៉ាវគ្គសិនបងប្អូនហើយខ្ញុំនឹងបង្ហាញបន្តបងប្អូនលំដាក់មួយបងប្អូនបានច្បាស់ពី VIVO V20e និង V20 នឹងបងប្អូនមុនទិញបងប្អូនកុំភ្លេចមើលវីដេអូនេះចប់ខ្ញុំនឹងបង្ហាញពីលក្ខណៈពិសេសអ្វីដែល VIVO V20e បំពាក់បាទបងប្អូនតោះឥឡូវយើងនិយាយពីកាមេរ៉ាសិនបងប្អូនបាទកាមេរ៉ាមុខគឺមានទំហំរហូតដល់50 megapixel បាទហើយនៅផ្នែកខាងក្រោយបាទខាងក្រោយគឺ VIVO បាទគឺបានបំពាក់នៅកាមេរ៉ារហូតដល់3គ្រាប់បងប្អូនគឺកាមេរ៉ា3គ្រាប់គឺបាទគឺ lens go នេះមានទំហំរហូតដល់64 megapixel បងប្អូនគឺមានទំហំធំមែនទេបងប្អូនបើសិនជាប្រៀបទៅមើលទូរស័ព្ទដែលមានតម្លៃខ្ទង់$300មានន័យថាវាអាចតែធំជាងគេបងប្អូនមកថាដូច VIVO ឬញ៉ុក Oppo ឬក៏ Oppo មុនគឺតម្លៃខ្ទង់$300ជាងដូចគ្នាប៉ុន្តែវាអាកាមេរ៉ាក្រោយវាអស់ត្រឹម50 megapixel ទេបងប្អូនបាទតោះកាលនេះគឺបំពាក់រហូតដល់64 megapixel ហើយ lens ទី2គឺមាន8 megapixel ហើយ lens ទី3គឺមាន
tùm hôm pi mấy càng xe thầm đa bóng ồn hai dương mưa tập này càng cao này này vivo thì đã bắt cứ vì miền bưởi khai trang và đây avee đấy này cứ bóng ồn cứ vì chạm từ tu nam mà tích đây bóng ồn miền này thà dương can đồng phết cái bóng ồn cứ vì bật cái bóng ồn chỉ cả đó cứ bóng ồn ảnh bẹ khê mà bóng ồn của mày ao vì miền bật bóng ồn xa là vì mưa tới vì chạm bật bóng ồn cứ nhom can tới vì chạm bật này bóng ồn ta rụt riêng đại chân na bóng ồn nhom dây bia rom nhom trong bóng ồn cứ miền nào vì can tới cứ vì miền tùng hông mà cứ cái con ở phía miền tùng hông và mua cho xe sập buôn in bóng ồn này thì việc thông nó mô mà thông nó mô phụ xong này bóng ồn cứ dừng thông ấy cứ được riêng vì sao bóng ồn đăng ấy chập pi bạt cứ video chập pi trò câu vi bạt cứ vi đập đồng bùa là sẽ chụp màn đấy bóng ồn cứ chập pi vi mà phay máu cứ vivo lại chẳng là riêng là camera tùm hông star mặt cứ ad miền tây bóng ồn cứ tùm hông star hãy star thì bóng ồn cứ miền tùm nguồn tùm tay mùi roi chất speaker tại mà nó miền này là star hơi sao hãy đang thì bóng ồn này thao viết đang sao hãy rục riêng đi civilize sao bóng ồn cứ khi rục riêng mà vì sân can tới bóng ồn ta rục riêng cứ sao đồng thay càng bóng ồn đeo ấy để to chết cứ khang mục này tại tích để bóng ồn tại vì mình chia bánh ha thông tin bóng ồn bạn hay chụp qua vivo V23e này đây bạn cứ miên tùm hông mô rồi hô tự đo bạn cứ buôn 20mA bạn hơi cứ miên công năng xạ rồi hô tự đo sai sập buôn bát cứ bạn cứ đồng sạn không ẩm sai cứ sai sập buôn bát cứ dương xạ lừa này chụp bút mò tầm đại buôn phấn đấy dương xạ dây ta xạ cả là máu dương anh tụi bạn học sập tới chật phía sập phía rồi ôn là sao để dương để pra ở mối với ôn anh hộp bài tầm nào tầm đây anh cứ hộp bài hay toang được cái hộp ấy tầm play đấy dương anh đào xạ tầm play tới anh ping cho một đào bàn tiền bạn bằng ôn thì người ta công năng mò vì buôn phấn 20 lim đấy cứ dương anh pra stand by từ cam thi YouTube Facebook ôi chờ cam thi social media thầm đá cứ những ai stand by bán pin một ngày hơi bóng ồn bàn to lấy liệt cái nạn bàn to vì xe bàn to tiết bạn bóng ồn cứ vivo V23e này đây bạn cứ miền rem bạn cứ rem ông tục vào vì bạn ông tục lấy muốn ông tục dừng dây từ lơ cam thi hình bọnนี้chia riêng program ở vì bóng ồn hai cái pua camera từ lơ cam thi bạn cứ vivo V23e Pro này đây bạn cứ vì frame rate of bạn cứ miền lập bương là hô tự đó học sập 7 frame bóng ồn này thằng về lươn của xong lại bóng ồn lươn của xong hái chia xe một tiết trong đây xe viết cứ tùm hông ecran bạn cứ ecran viết cứ bóng bẹ đầu ecran sập cứ pu super AMOLED bóng ồn này super AMOLED cứ bóng ồn đăng bóng ồn cứ là ecran viết cứ chụp ba ecran viết có lươn chụp ba bạn vừa pu super AMOLED đấy cứ ai mơ YouTube mơ ôi cứ cầm đất viết chụp ba chuyến pu ecran thầm đa bóng ồn cứ về miền ba vì nào việc có lưỡi ấy của sport mới cứ việc prao tới việc lo chiên ngại không thầm na không đặt ở cứ lo chiên một ồn bạn to lời một to tiết bạn cứ trong qua vivo V23e Pro đấy bạn cứ vì miền ram rồi hô từ đo 8GB bóng ồn cái đấy ram 8GB mà đây tập bóng ồn ảnh lên game prao cam thi đấy cứ smooth lươn tại bóng ồn cứ trong dây đá vì lươn là bóng ồn trong lên game lên ôi cứ mình đã bóng ồn thật lên game từ đâm là công đất graphic ram 4GB bóng ồn lên mobile legend ơi vì bạn đây trong dây đá nóng lập bươn vì ai thà frame rate bóng ồn tầm lẹ vì ai chụp ba hay dương ai nào vì riêng phía ai tiện tích bóng ồn và đây bà sân được 8G hết và sân internet dương đa lươn tiết cứ đậm mau lên rất smooth tại bóng ồn thấy chip sẽ cứ dương ai cắt storage vào vì bóng ồn dương ai cắt api rồi 219 dương đo 4G máu đậm bấy ao ram dương bạn cứ vì ai đo vì anh ram là hỗ trợ đo đọc PC dương bộ ram dương cắt storage vì 4G máu dương ai như này là sắp hùng mà xin vivo V23e Pro nó cứ miên tầm hôm ram là hỗ trợ đo đọc PC bằng ôn cứ dương ai tục cam thi chụp tràn chứ miền này nào vì anh tục tràn cứ vì mình nghi ao tụ sập bao dương keng bằng ôn bằng ôn lên game mơ YouTube lên Facebook chụp ôi như ngay TikTok program ôi để chụp nó lơ đấy cứ vì ai mình chắc ít bằng ôn cứ vì mình nghi keng mà sân giờ ram ôi dương tối coi dương ai thôi ơi mà xin dương liên cam thi chán cái dương ai nằng thôi ơi mà xin keng vào đây dương ram vào đây hết cái bên này thà vía đồng mà ca ban smooth o hai bóng ồn cứ chấm pua vivo V23e Pro bạn hơi chấm pua bạn vivo V23e Pro này đấy bạn cứ miền pua khmer bán cái chia pua khmer rồi lâu hai mươi thiết cứ pưa riêng axam cái chăn flu ghế bóng ồn này đạp pưa thực bạ liên từ ngày ngày đấy đánh pưa kêu của hôm ôi cứ kêu việc đánh là lâu cơm là lâu còn chăng vì vừa đánh chặt rồi cái chia khmer bạn phải hơi về miền vì vừa bạn tên vivo V23e Pro nâng vivo V23 bạn bằng ồn cứ vì miền vừa được nghe đúc riêng cứ đôi khi từng strong tăng tại đôi khi mấy bằng ồn cho làm thảo với mấy gà
ទិញទៅទិញ Vivo V20e មិនក៏តម្លៃខុសគ្នាកន្លែងខ្លះលក់100លក់បាទ329កន្លែងខ្លះលក់359បាទគឺវាមាន2ស៊េរីបងប្អូនគឺបងប្អូនត្រូវចេះចាំចំណុចឲ្យច្បាស់បងប្អូនគឺអានេះគឺ Vivo V20e Pro គឺមានតម្លៃ$359បាទគឺមាន RAM 8និងមានអង្គផ្ទុក256បាទអានេះគឺជា Vivo បាទ V20e ធម្មតាបងប្អូនគឺវាមាន RAM 8GB ហើយកាត់ storage 4G 12G បាទគឺដូចគ្នាហើយវាមានអង្គផ្ទុក memory ត្រឹមតែ128G តែប៉ុណ្ណោះបាទតោះបាទហើយឥឡូវនេះនិយាយទៅខ្ញុំដូចជាបានរាយរាប់អស់ហើយបងលំពីព័ត៌មានលម្អិតរបស់វាឲ្យបងប្អូនបានចំពោះបងប្អូនបាទគេចង់រកជាវនៅ Vivo V20e ឬក៏ Vivo V20e Pro បាទគឺបងប្អូនអាចរលក់ដល់ចំរលក់បងប្អូនគឺបងប្អូនអាចរកជាវទិញបាទបងប្អូននៅគ្រប់បណ្ដាហាងទូរស័ព្ទទាំងអស់ដែលនៅប្រទេសកម្ពុជាយើងគឺបងប្អូននៅថាដូចខ្ញុំបានបញ្ជាក់ពីមួយវីដេអូទៅមួយវីដេអូហើយទូរស័ព្ទដែលខ្ញុំធ្វើការបកលុះត្រាតែមានលក់ទៅទីផ្សារបាទគឺខ្ញុំមានលក់ឬក៏មានលក់នៅចេញលក់ជាផ្លូវការបានខ្ញុំធ្វើជាវីដេអូអានបកដើម្បីបង្ហាញបងប្អូនផ្សេងបាទខ្ញុំធ្វើការអានបកទៅអត់មានទិញចេញលក់នៅស្រុកយើងផងបងប្អូនអូពាក់នេះអានបកហើយខ្ញុំរកទិញអត់មានដូច្នេះគឺបងប្អូនចង់ទិញនៅ model ទូរស័ព្ទណាមួយគឺបងប្អូនគេអូមើល YouTube គេបើកចេញប្រងពីតបងប្អូនតែរកទិញអត់មានបងប្អូនគឺចំពោះនេះគឺខ្ញុំធ្វើវីដេអូគឺមានលក់ហើយនៅក្នុងទីផ្សារប្រទេសកម្ពុជាយើងនៅបងប្អូនអាចទៅរកទិញនៅមុនហាងណាដែលចិត្តបងប្អូនបំផុតបងប្អូនទៅសួររកភ្លាមវឹបមានភ្លាមគឺទិញវឹបបងប្អូនបើសិនជាបងប្អូនរកហើយវាមិនមានបងប្អូនអាចមកទៀតតោងទិញជាមួយខ្ញុំផ្ទាល់បងប្អូនគឺអាចបងប្អូនអាចមកហាងក៏បានគឺតឡាស្មីទិញលក់ទូរស័ព្ទដៃដែលមានទីតាំងផ្សាររលូសុខភាពកងខេត្តសំរៀបឬក៏បងប្អូនអាចខលមកលេខទូរស័ព្ទ016 19 3វីដេអូឬក៏បងប្អូនអាចតាក់ទងតាម link Facebook page ដែលខ្ញុំបានដាក់នៅក្រោម description បាទបងប្អូនបាទតោះឥឡូវវីដេអូក៏ខ្ញុំបានបញ្ជាក់បងប្អូនច្បាស់ហើយសង្ឃឹមថាបងប្អូនទស្សនាបងប្អូននឹងយល់អំពីលក្ខណៈរបស់ Vivo បាទ V20e និង Vivo V20e បើសិនជាបងប្អូនចង់ដឹងព័ត៌មានលម្អិតបងប្អូនអាច comment នៅក្រោមវីដេអូដើម្បីឲ្យខ្ញុំបានបញ្ជាក់បង្ហាញបងប្អូនបន្ថែមទៀតបងប្អូនហើយបើសិនជាវីដេអូរបស់ខ្ញុំធ្វើការបង្ហាញបងប្អូនទៅវាមានកំហុសខុសឆ្គងដោយប្រការណាមួយដោយអចេតនាសូមបងប្អូនផ្លេចជួយខន្តីអភ័យទោសផងបងប្អូនដោយសារតែវីដេអូរបស់ខ្ញុំគឺខ្ញុំធ្វើការ review ឬក៏ខ្ញុំធ្វើការអានបកបាទបងប្អូនគឺវាមិនមានកម្រងមិនមានប្រូទេបងប្អូនគឺខ្ញុំចាប់វីដេអូមកគឺខ្ញុំមើលតិចទៅលើប្រអប់អុយទៅគឺខ្ញុំនិយាយដោយខ្លួនឯងគឺគ្មានប្រូគ្រូបាណាមកណែនាំទេបងប្អូនគឺខ្ញុំនិយាយតាមតែបទពិសោធន៍របស់ខ្ញុំដែលខ្ញុំដឹងគឺខ្ញុំប្រាប់ទៅបងប្អូនទៅតាមលទ្ធភាពដែលខ្ញុំដឹងបាទចំណុចណាដែលខ្ញុំមិនដឹងក៏ខ្ញុំបានមិនបានបង្ហាញបងប្អូនអស់ដែរបើសិនជាបងប្អូនអាចចង់ដឹងបងប្អូនអាច comment មកដើម្បីយើងស្រាវជ្រាវទាំងអស់គ្នាដើម្បីយើងអាចថាយើងអភិវឌ្ឍគ្នាបងប្អូនបើសិនជាខ្ញុំចិត្តនិយាយទៅបងប្អូនចេះស្ដាប់ចិត្តជឿខ្ញុំទៅបងប្អូនក៏មានការអភិវឌ្ឍអត់មានបែកគំនិតដែរបងប្អូនគឺបងប្អូនអាចឆ្ងល់ចំណុចណាបងប្អូនអាចសួរមកខ្ញុំអាចស្រាវជ្រាវបន្តទៀតខ្ញុំអាច comment បកស្រាយទៅយើងក៏បានមានបទពិសោធន៍ទៅទាំងអស់គ្នាទៀតបងប្អូនតោះឥឡូវនិយាយយូរទៅជាតែវិញឆ្ងាយបងប្អូនវីដេអូក៏សូមដល់ទីបញ្ចប់ឲ្យបងប្អូនបើសិនជាបងប្អូននៅទស្សនា channel ខ្ញុំថ្មីបងប្អូនកុំភ្លេចចុច like share comment និង subscribe ផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីទៀតបាទបងប្អូនកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ